ចាំទៅគួយមើលមុខនោះវិញចាបាទតើតារាផ្ទះលោកតាថ្ងៃនេះមកពាន់អ្នកនោះមានអ្នកណាខ្លះហើយដែងអីសូមជើញទស្សនាដូចតទៅសូមជើញ ไอ้สังกระบาเปรียงเปียไอ้สังอังอะไรไอ้สังกระบาเปรียงเปียไอ้สังอังอะไร Oh,
ចាសអរគុណបងរៀនមហោរីអូនអ្នកគ្រូរបស់បងឈ្មោះអ្នកគ្រូហ៊ុនសារ៉ាត់ចឹងហ៎មេញចាស់ចាគឺគាត់ជាម្ចាស់ដែរបងអរគុណចាអរគុណណាស់នៅវគ្គនេះអស់លោកអ្នកបានទទួលនៅអារម្មណ៍ស្បាយរីករាយតាមរយៈចាសសិល្បៈផ្នែកបុរាណដែលជាការបកស្រាយនៅបទមហោរីចានៅវគ្គក្រោយយើងនឹងបានជួបគ្នាជាបន្តតាមរយៈនិយាយរឿងតុងទាវចាសស្មាប់បែបនេះផ្ទះលោកតាសុវណ្ណញាសម្រាប់មួយផ្លែសិនចា